rộp nâng chùm điệp xua trông ạ đòm ọc lộ xe lên kênh nhá prom tên ạ nạp chia ba cả đôi chia xa xa nữ xa tình ọc nếp hồng đại Chả nơi khốn nông ngay ní bì giả cọp chia lấy Phnom Penh ọn tạ chia phí phí ai dũ nâng bằng hai chung nộp nè nơi ní sất đại cọp bông xa xa nơi tình tòa tay mà đó lại cọt ngư chia ní sất giả đại tờ tùa ba ní tê ê phong nè Chùm điệp xua ọn xa đây ແນ່ສັກສະບາຍຈະເຕສັກສະບາຍໃຫ້ບາດຈະເຈົ້າຕ້ອງສົມໃຫ້ບ້ອງໃສນະນົມຊມຸດຕະການມັນບັນຍູໄວພ້ອງແນ່ແມ່ຂ້ອຍຊມຸດລຽງໄວຟ້ອງມາໄປວິຊາໄລບໍລະນີ້ຫົນຊາຍສປື້ສົກສົງການເລີຍຂາຍຕໍາພິງຈານອັນນີ້ຂ້ອຍບັນຈໍາມາຊົມມາສຶກສາໂຕສິຍະພູມໃນຂ້ອງຊ្នាំ 2017 ការជួយយកអានសិភើការធ្វើលំហាត់ហើយទៅកតាផ្សេងៗគឺកតាសំខាន់គឺកតាលោកគ្រូអ្នកគ្រូគាត់គឺជាអ្នកជួយត្រួសត្រាយដឹកនាំបង្រៀនខ្ញុំឲ្យដើម្បីទទួលបានជោគជ័យនេះចា៎ពេលដែលអូនរៀននៅវិទ្យាល័យអូនប្រកែមុខជំនាញអ្វីជាងគេអឺនៅពេលដែលខ្ញុំរៀននៅវិទ្យាល័យមុខវិជ្ជារបស់ខ្ញុំជួយចិត្តហើយនឹងប្រកែគឺរូបវិទ្យារូបវិទ្យាណាប្រកែតាមមុខនឹងទេឬក៏មានអីផ្សេងៗទៀតចឹងណា Pisa Angle kerja cip pisa dapat ni jom mempot nak kamu pop log. Bahasa ni jeng cip pisa Angle minat aja yang ada minat nong cimui nang menu ceran cium mempon lihat nak kamu pop log. Dari ni hari kamu cium bangkat pisa Angle dapat yang bangkat kan terlalu nampai ada minat nong hari namui bahasa ni cip pisa Angle nang tuai kamu ngi suruh kongka rokang ngi tuai. Chà, phải bảo cập nè. Thỏa mà đa tê, bè đã ôn riêng từ tụi bàn thì tê ê chắc ôn miên ạ thực hiện khuôn nực nông ca ở châu dục, nực nông ở mặt đa. Sạc học chia lại đi có sả lá ếp xanh xanh. Chắc hai đầu vây ban chỉ ôn châu dục, sắc xa nơi sạc học chia lại PPIU này đấy. Cứ mù là hai đặc nhóm chưa rơi dọc sạc học chia lại PPIU được xa tay. Khi ông cơ tha sạc học chia lại, cứ chưa vực sạc học chia lại đây. Mình sẵn đạc phùa. Hai tới cứ men cam vị thi bị xe thì chắc đôi chia men cam vị thi exchange program men cam vị thi debate men cam vị thi cả bậc cuộn này giấy đại chia cam thi lõ lõ sản phẩm chơi bùng rừng sản phẩm hiệu sở hai tới cứ men ở bậc co sắc sắc rồi còn đôi chia nộp về đại tra mang computer bộ dương ai ta ăn ở bậc toán học non bản tụ computer lab hai tới cứ men sơ sơ cha đại bậc co tại đại ba bị sao hai năng chuẩn liên đầm bay thôi ca này non bộ dương ai can tài lõ bậc sản ចាអរគុណណាស់ឃើញថាក្បោះក្បាយមែនតើអញ្ចឹងចាប់តាំងពីថ្ងៃដែលអូនបានចូលរៀនរហូតមកដល់ថ្ងៃនេះផងណាអូនចូលរៀនបានរយៈពេលប្រហែលណាតាំងពីថ្ងៃខ្ញុំចូលរៀនសាកលវិទ្យាល័យនេះមកដល់ថ្ងៃនេះប្រហែលជាបាន 3 អាទិត្យអីបងចាបីអាទិត្យអីណោះតើអូនយល់យ៉ាងណាដែរចំពោះសាកលវិទ្យាល័យPPIU ក៏ដូចជាការបង្រៀនរបស់លោកគ្រូអ្នកគ្រូនៅក្នុងសាកលវិទ្យាល័យនេះ គឺពិតជាល្អមែនតើបងគឺសាស្ត្រាចារ្យគ្រប់រូបគាត់មានភាពយកចិត្តទុកដាក់ក្នុងការបង្ហាត់បង្រៀនសិស្សហើយទៅគាត់តែងតែជួយណែនាំសិស្សក្នុងការឲ្យចេះស្វែងសិក្សាដោយខ្លួនឯងហើយទៅគាត់បានណែនាំសិស្សមួយចំនួនដើម្បីឲ្យយើងបានអានដើម្បីទទួលបានចំណេះដឹងបន្ថែមទៀតបង ចាអញ្ចឹងតាមដែលអូនរៀបរាប់មកគឺពេលដែលអូនចាប់ផ្ដើមចូលសិក្សានៅសាកលវិទ្យាល័យPPIU អូនទទួលបានការបង្រៀនមួយដែលមានការយកចិត្តទុកដាក់អញ្ចឹងតើថ្ងៃអនាគត អូនចង់ខ្លាយទៅជាអ្វីដែរថ្ងៃអនាគតគឺអ្នកខ្ញុំចង់ខ្លាយទៅជាអ្នកជំនួយម្នាក់អ្នកជំនួយណាចាជំនួយធំទេតាមដែលអាចធ្វើបានអញ្ចឹងអូនត្រូវអភិវឌ្ឍខ្លួនឬក៏រៀបចំខ្លួនបែបណាដែរដើម្បីសម្រេចក្តីសម័យរបស់អូនស្រីដើម្បីសម្រេចក្តីបំណងរបស់ខ្ញុំបានថ្ងៃអនាគតនេះខ្ញុំសន្យាថានឹងខិតខំប្រឹងប្រែងរៀនសូត្រតស៊ូអត់ធ្មត់ជំនះរាល់ឧបសគ្គទាំងឡាយដើម្បីទទួលបាននូវអ្វីដែលខ្ញុំចង់បាន ចាប៉ុតប្រកាសណាស់នេះគឺជាទឹកចិត្តនៃការតបស្នងទៅដល់សាកលវិទ្យាល័យPPIUដែលបានទទួលប្អូនស្រីមកចូលសិក្សាដោយមិនគិតថ្លៃចាបងចាប៉ុតប្រកាសសប្បាយចិត្តអត់ពេញអញ្ចឹងសប្បាយចិត្តខ្លាំងមែនតើបងព្រោះថាគឺជាការដែលកាត់បន្ថយការចំណាយរបស់ឪពុកម្ដាយបានច្រើនហើយទៅនៅពេលដែលគាត់ទទួលយើងមកសិក្សាអត់គិតថ្លៃអញ្ចឹងធ្វើឲ្យយើងកាន់តែមានទឹកចិត្តដើម្បីខិតខំប្រឹងប្រែងរៀនសូត្រទៀតបង
ថាគេថាបងប្អូនរៀបរាប់មកពីក្បោះបាយមានភាពជឿជាក់មែនតើតែសិក្សាបានរយៈពេលបាយតិចចាគឺមានភាពខ្លាំងហ่าមែនតើអញ្ចឹងពេលដែលអូនដូចថាឧទាហរណ៍ណាឧទាហរណ៍ថាពេលដែលអូនបានចេញទៅក្រៅប្រទេសដោយសកលវិទ្យាល័យរបស់យើងគ្រប់គ្រងទៅតើអូននឹងធ្វើរបៀបណាទៅដល់ដូចថាបងប្អូនឯនៅក្រៅប្រទេសឲ្យដឹងលឺពីសាលារបស់យើងពីសកលវិទ្យាល័យរបស់យើង នៅពេលបើសិនបើខ្ញុំទទួលបានឱកាសក្នុងមែនវាគឺជាឱកាសគេហៅថាឱកាសមានហើយបងនៅពេលដែលបានទៅក្រៅប្រទេសអ្នកខ្ញុំនឹងជួយផ្សព្វផ្សាយអំពីគុណភាពនៃការបង្រៀននៅក្នុងសាកលវិទ្យាល័យនេះព្រោះថាសិស្សជាច្រើនទាំងអស់ដែលបានបង្រៀននៅក្នុងសាកលវិទ្យាល័យនេះពិតជាយកចិត្តទុកដាក់ចំពោះសិស្សហើយទៅចំពោះគុណភាពភាសាអង់គ្លេសវិញគឺកាន់តែល្អបង ចាពិសេសមែនតើអញ្ចឹងជាចុងក្រោយបងចង់ឲ្យបងអូនស្រីមានកិច្ចអរគុណក៏ដូចជាផ្ញើផ្ញើទៅដល់សាស្ត្រនិស្សិតចំនួនបងអូនក្រោយក្រោយមកទៀតហ្នឹងណាចាអញ្ចឹងក្រោយនេះខ្ញុំសូមពិតជាសូមអរគុណទៅដល់សាកលវិទ្យាល័យ PPIU ដែលបានផ្តល់ឱកាសឲ្យនេះខ្ញុំបានរៀនសូត្រនៅទីនេះដែលអត់បងថ្លៃហើយទៅក៏សូមអរគុណសាស្ត្រាចារ្យនៅទីនេះដែលបានយកចិត្តទុកដាក់បង្រៀនរូបនឹងខ្ញុំ ហើយនឹងខ្ញុំសូមផ្ដល់ផ្ញើទៅបងប្អូនជំនាន់ក្រោយហើយគិតខំប្រឹងប្រែងនឹងសូត្រដើម្បីទទួលបានឱកាសនៃការរៀនដែលអត់បង់ថ្លៃដូចជារូបនឹងខ្ញុំដែរជាពិសេសគឺនៅសាកលវិទ្យាល័យ PPIU ចាអរគុណណាស់ពីសាកលវិទ្យាល័យ PPIU ក៏សូមអរគុណទៅដល់បងអូនស្រីដែលព្យាយាមរៀនសូត្រហើយតែងតែផ្សព្វផ្សាយជាមួយនឹងសាលារបស់យើងទៅដល់មិត្តភក្តិផ្សេងៗចូលរួមបន្ថែមទៀតចាអរគុណណាស់ជាជិតកុងក្រោយក៏សូមជូនពរទៅដល់
PPIU ផ្ដល់នូវទំនុកចិត្តដ៏ល្អសម្រាប់អ្នក